សូមនមស្ការពីចម្ងាយលោកចាស់គ្រូហើយនឹងទៅកាពេលវេលាប្រទេសលោកចាស់គ្រូមានអ្វីជាបបពាក្យខាងដើមសម្រាប់ខ្ញុំគណៈក៏ដូចជាជាតិយើងពុទ្ធបរិស័ទទាំងអស់ទូទៅបានស្ដាប់និងសិក្សាជាគោលសម្រាប់បប្រតិបត្តិក្នុងការដែលត្រូវអប់រំនិស្សិតបញ្ញាស្មារតីណាសូមរតនិមន្តគណៈសាធុទាំងសូមអរគុណព្រះអង្គគ្រូធម្មាចារ្យវណ្ណចន្ទាពុទ្ធហង្សធម្មង្សសង្ឃង្សនមាមិខ្ញុំបកណាសូមនមស្ការថ្វាយបង្គំចំពោះគុណកែវទាំងបីដោយសេចក្តីគោរពសូមគោរពនមស្ការចំពោះព្រះមហាថេរគ្រប់អង្គដែលបាននឹងកំពុងស្ដាប់ឬសំឡេងព្រះធម៌សូមបានពរញាតិញោមពុទ្ធបរិស័ទប្រុសស្រីនឹងសូមបានពរញោមម្ចាស់វិទ្យុផងបងវិទ្យុកល្យាណមិត្តវិទ្យុសំឡេងព្រះធម៌ពុទ្ធបរិស័ទខេត្តបាត់ដំបងថ្ងៃនេះគឺថ្ងៃសុខសមតោថ្ងៃសុខ7កើតខែស្រាបឆ្នាំរោងពុទ្ធសករាជ2556ត្រូវនឹងថ្ងៃទី24ខែ8ឆ្នាំ2012រាត្រីល្ងាចនេះក៏ដូចជាមុនចឹងដែរខ្ញុំបកណាអាត្មាបានការរាប់អានពីញោមម្ចាស់វិទ្យុកល្យាណមិត្តនិមន្តឲ្យចូលបានចូលសម្ដែងពធัวតាមការដែលអាចធ្វើទៅបានជាបឋមជាខ្ញុំកណាត្មាភិបមានកំណត់ខ្លះផ្ដាល់ជាបទពិចារណាសម្រាប់ញាតិញោមពុទ្ធបរិស័ទប្រសរីគ្រប់គ្នាកាលពីសប្តាហ៍មុនខ្ញុំបកណាអាត្មាមុននឹងបានបកស្រាយបញ្ហារបស់ញាតិញោមបាននិយាយអំពីបំលាស់បដូរការផ្លាស់បដូរចង់វិលទៅរកភាពឧត្តមភាពគឺទាល់តែមានការផ្លាស់បដូរឥឡូវមិននិយាយរឿងផ្លាស់បដូរតទៅទៀតទេនិយាយអំពីជីវិតយើងទាំងអស់គ្នាម្ដងជីវិតយើងទាំងអស់គ្នាមិនខុសពីរឿងកុនភៈទេពីមួយបញ្ហាទៅមួយបញ្ហាពីមួយថ្ងៃទៅមួយថ្ងៃក្នុងពេលដែលយើងរស់នៅ
នៅពេលដែលយើងអាចឆ្លងរួចផុតបញ្ហាអ្វីមួយក្នុងជីវិតណាប្រៀបបីដូចជាវគ្គមួយនៃភាគមួយវគ្គមួយនៃភាគមួយមានន័យថាក្នុងមួយភាគនៃរឿងហ្នឹងវាមានច្រើនវគ្គណាអញ្ចឹងបញ្ហាដែលយើងប្រាថ្នាអ្វីមួយបានសម្រេចក្តីមិនបានសម្រេចក្តីលទ្ធផលយ៉ាងណាដែលបញ្ហានោះបានជាប់ទៅប្រៀបបីដូចជាវគ្គមួយក្នុងភាគមួយនៃរឿងភាគដ៏វែងប៉ុន្តែមិនតាន់ជាប់មួយភាគទេដូចជារឿងកិច្ចតាមទូរទស្សន៍អញ្ចឹងដល់តែដល់ម៉ោងដល់ម៉ោងឧទាហរណ៍ថារឿងភាគហ្នឹងគេចាក់ពីម៉ោង7ដល់ម៉ោង8ឬក៏ម៉ោង8ដល់ម៉ោង9ដូចធម្មទេសនាហ្នឹងអញ្ចឹងដល់ម៉ោងទោះបីជាចង់ចប់ឬក៏មិនចង់ចប់គឺត្រូវតែផ្អាវិព្រោះកំណត់នៃពេលវេលាចាក់នឹងវាមានតែ1ម៉ោងទោះបីជាអ្នកទស្សនានៅស្ដាយសាច់រឿងឬក៏មិនចង់ចប់អីយ៉ាងណាក៏នៅតែត្រូវផ្អាត្រង់ពេលដែលដល់ម៉ោងនេះខ្ញុំកណាអាត្មាឧបមាដូចជានៅពេលដែលជីវិតរបស់យើងត្រូវលាចាកពីពិភពលោកនេះនៅពេលដែលស្លាប់ណាណាពេលស្លាប់គឺជាពេលត្រូវបញ្ចប់មួយភាគណាមិនមែនចប់រហូតទេណាគឺចប់មួយភាគសម្រាប់មួយរាត្រីនឹងនៅពេលដែលជីវិតត្រូវមកជារៀបយកទៅមានន័យថាចប់មួយភាគតែរឿងភាគនៃជីវិតរបស់យើងនឹងត្រូវបន្តទៅទៀតនៅជាតិក្រោយចេញសញ្ញាក្រហមហើយប្រហែលជាទទួលសំឡេងមិនបានទេដឹងទេកណាកណាសាធុទេនឹងឥឡូវនេះយើងទាំងឡាយកំពុងតែដើរតួនៅក្នុងរឿងភាគដែលបានថតរួចស្រេចទៅហើយអ្វីដែលជាមេផលិតកម្មគឺអំពើកម្មទាំងឡាយដែលយើងបានសាងពីពុព្វជាតិមកឬក៏អំពីអតីតនៃជាតិនឹងឯងដែលវាកំពុងតែបញ្ចេញលើកញ្ចក់ផ្ទាំងទស្សនីយភាពគឺខ្សែជីវិតរបស់យើងដែលកំពុងប្រកាសនេះឯងដោយមិនអាចកែប្រែអ្វីបានទេចំពោះអ្វីដែលប្រកាសអ្វីដែលកំពុងប្រកាសគឺជាការពិតទាំងអស់ការឃើញការលឺការដឹងក្លិនដឹងរសដឹងផលថាពៈនិយាយរួមអ្វីដែលបានមកដល់ហើយដែលបានមកដល់ហើយដែលកំពុងមកដល់សុទ្ធតែជាការពិតទាំងអស់នឹងចឹងហើយខ្សែជីវិតនេះនឹងត្រូវចប់មួយភាគនៅពេលដែលមច្ចរិយយល់ទៅត្រូវចប់ចប់ដោយមិនមានការតវ៉ាអ្វីទាំងអស់ញាតិញោមពុទ្ធបរិស័ទហើយបើកាលណាយើងគិតទៅដល់ពេលវេលានៃការចេញចាកពីពិភពលោកនេះគ្មានរឿងអ្វីឡើយដែលយើងទាំងឡាយត្រូវប្រកួតប្រកាន់គ្នាគ្មានរឿងអ្វីឡើយដែលយើងត្រូវច្រណែនគ្នាអ្វីៗគ្រប់យ៉ាងនឹងត្រូវ
បោះបង់ចោលទាំងអស់តែអ្វីដែលយើងនឹងបានចំណេញអំពីលោកនេះចាត់ទុកថាចំណេញទៅចុះក៏ប៉ុន្តែគ្មានអ្វីចំណេញឡើយក្នុងលោកនេះគ្រាន់ថាបានរបស់ជាប់ទៅជាមួយដើម្បីកំដរជីវិតទៅភាកថ្មីនៃជីវិតរបស់យើងគឺសេចក្តីល្អដែលសេចក្តីល្អនោះហើយគឺជាទ្រព្យជាប់តាមសន្តានព្រះសម្មាសម្ពុទ្ធអត់បាននិយាយទៅដល់របស់ខាងក្រៅជាកិត្តិយសជាកេរ្តិ៍ឈ្មោះជាទ្រព្យសម្បត្តិថាជារបស់ជាប់ទៅតាមសន្តានបានទេពិចារណាសម្រាប់ញាតិញោមពុទ្ធបរិស័ទកណ្ដាលគុំចាស់គ្រប់ប្រងទាំងអស់ឡើយដើម្បីកុំខាតពេលវេលាខ្ញុំណាសូមអនុញ្ញាតទទួលខ្សែទូរស័ព្ទតែម្ដងចម្រើនពរចម្រើនពរលោកអ្នកសូមបង្ខំសម្លេងពុទ្ធជនអត់ទៅត្រឹមក៏បាត់តែម្ដងតោះមានអ្វីសាកសួរសូមចេញចុះបងណាដើម្បីកុំឲ្យខាតពេលវេលាណាមានសំណួរពីរខ្ញុំប្រគល់ប្រเด็นគុណចាស់បានចុះសំណួរទី1ទីតោងយឺនសិលកណ្ដាលយ៉ាងនោះទីអពតសពលរោះនេះឯកកាន់បាក់ទេអពតសពហើយការគោរពបានមកនោះក៏មានទីបានគោរពបានខ្លះនិងគោរពបានខ្លះឧទាហរណ៍ដូចជាក្នុងថ្ងៃពោសសហើយក៏ប៉ុន្តែមិនមានជំងឺរោគនេះហើយមិនអាចនឹងទៅសមាធិបានដូច្នេះតាមទីនៅថ្ងៃពោសសនោះក៏អឺដូចថាពេលបរិភោគអាហារពេលល្ងាចក៏បរិភោគតាមធម្មតាតាមវិញដែរទេពពស្ដាប់បានទេខ្ញុំចា៎ហើយសុខាអឺអាយខុសថាអាចពេលដែរឬទេហ្នឹងចា៎ហើយអាចមានសំណួរមួយទៀតបងចេះចាប់ហើយសំណួរទី2ទៀតតោងអំពីអឺទៀត18ហ្នឹងជាតបំៃដែលជាញាណចក្ខុធាតរូបធាតចក្ខុវិញ្ញាណធាតរហូតក៏ដល់កម្មកម្មនៃមនោធាតកម្មធាតហើយនឹងមនោវិញ្ញាណធាតហើយជាតធាតនេះតាមស្រាប់ពោថាទៅសត្រូវត្រង់
ើវត្តបំណងអ្នកនិពន្ធចាប់អប់រំកលវត្តយ៉ាងណាសូមបំពេញគប់ចាស់សម្បត្តិដល់ទៀតសូមជ្រាបម្ដងទៀតថាឫស្សីអាចបម្លាការពារខ្លួនអ្នកប្រាជ្ញអាចក្ដួតការពារខុសទេណាសូមអរគុណគប់ចាស់សម្បត្តិដល់ទៀតបាទអរគុណខ្ញុំកាលណាមកពីបងសូមបង្កើតខ្វាយបង្គំរៀនគ្រប់រៀនសូមអរគុណទាំងអស់គុណបងប្អូនចម្រើនពរទទួលមិនខ្លាចទេបងចម្រើនពរចម្រើនពរច្បាស់ហើយចាច្បាស់ហើយបងប្អូនជួយនឹងសាកសំទួរឬតែប្រគំសាសនាមានតែមួយចាំមិនបានមានទុកទៅមានធម្មយុត្តនឹងមហានិកាយលោកចាបងប្អូនតែប៉ុណ្្នឹងទេប៉ុណ្្នឹងដល់ចាស់ណាស់ជំនាញបងប្អូនចម្រើនពរបានសំណួរនៅមួយខ្សែទៀតបងចម្រើនពរចម្រើនពរណាអូតបានបងបងបងណាចម្រើនពរចម្រើនពរយើងជាមួយពីថាយើងបានទីតាំងចិត្តជារដ្ឋាភិបាលបោសុខសិលដល់ប្រកបរួមដោយអង្គរំលែងហើយតែចិត្តមួយទៀតគឺថាមុតស្រឡះពីលោកនេះណាអត់មានជាប់ពាក្យអីទេទាំងមួយនឹងទៅចារណាទៅតាមព្រះអភិធម្មដែលរូបខណ្ឌយើងហើយនឹងទៅចារណាទៅតាមចិត្តស្ថាន4តែយើងត្រូវប្រើសមាធិពីវេលានៅធ្វើវិញអមទៅជាមួយដែរព្រះអង្គឬក៏យើងចារណាធ្វើវិញតែមកជាសម្រាប់ខាងក្រោយទៀតណាមានប៉ុណ្ណឹងឯងណាក្រឡាញ់គុំនេះទេបបឡើងបន្តចាំអូខេអូខេលោកចាស់គ្រូបានឆ្លើយនៅសំណួររបស់ញាតិញោមតាមដែលលោកចាស់គ្រូឆ្លើយបិចិត្តក្នុងសំណួរណាណាសូមរដ្ឋនិមន្តគណៈសាធុសាធុសូមស្វាគមន៍រាល់បញ្ហាដែលបានលើកឡើងរបស់ញាតិញោមពុទ្ធបរិស័ទដោយសារមានបញ្ហាសល់ពីសប្តាហ៍មុនខ្លះបកបន្តិចសិនមានសំណួរដែលសួរថាអំពីសុបិនបាទសុបិនគឺយល់សពនឹងឯងកើតអំពីអ្វីហើយសុបិននឹងពិតឬទេសង្ឃឹមថាម្ចាស់សំណួរកំពុងតែស្ដាប់ពីព្រោះពីសប្ដាហ៍មុនសន្យាថានឹងឆ្លើយនៅសប្ដាហ៍នេះលោកសូមឆ្លើយថាពិតឬមិនពិតសិនថាសុបិនពិតខ្លះមិនពិតខ្លះជួនពិតជួនមិនពិតដោយសារហេតុនៃសុបិនវាមានផ្សេងផ្សេងអំពីគ្នាណាទី1ការសុបិននឹងកើតឡើងដោយសារធាតុកម្រើកពីតធាតុកម្រើកនេះវាមានន័យច្រើនណានិយាយមកគឺពេលដែលយើងមិនស្រួលខ្លួនបេះដូងដើរមិនស្រួលឈាមរត់មិនស្រួលអាហាររលួយមិនស្រួលដូចថាយើងឈឺតណេះតណោះអីចឹងវាមាន
ារម្មណ៍តែឈឺទៅក៏ក៏វាបណ្ដាលឲ្យមានយសពពេលដែលគណៈដេកលក់នោះឯងឧទាហរណ៍ដូចយើងដេកទៅកោយដៃដល់កោយដៃទៅវាស្ទះស្ទះឈាមចឹងទៅក៏យសពឃើញថាមានអ្នកចាប់ចងដៃយើងអីចឹងទៅគេថាមានស្អីមកចន់កយើងខ្មោចចន់កអីចឹងទៅអាហ្នឹងដោយសារអីដោយសារមានធាតុនឹងវាកម្រើកឬហៅថាប្រមាថកម្រើកយ៉ាងម៉េចក៏បានដែរក៏ប៉ុន្តែយន័យថាពេលអត់ស្រួលខ្លួនអត់ស្រួលខ្លួនក៏យល់សពហើយទី2អវ័យអវ័យដែលយើងបានគិតពីថ្ងៃគិតជារឿយរឿយបលីហៅថាអនុភូតបពតោគឺអ្វីដែលយើងធ្លាប់ជួបឬក៏ធ្លាប់គិតធ្លាប់ជួបធ្លាប់ឃើញឬក៏ដោយអំណាចចិត្តរវើរវាយចឹងហើយបានជានៅក្នុងកាយយសោបហ្នឹងត្រមណាគីចុះនៅមានយសោបព្រះរហន្តទើបអស់យសោបព្រោះអស់ឧទ្ធច្ចៈតាមការរវើរវាយបើយសោបមួយខាងលើអំបញ្ញមិញដោយសារធាតុកម្រើគឺមិនពិតទេណាមិនពិតទេរីឯការយសោបដោយភាពរវើរវាយក៏មិនពិតដែរនឹងចឹងនឹងសតើអត់ពិតមួយទៀតហៅថាយសពទៅដោយទេវតាបណ្ដាចិត្តអមនុស្សពួកទេវតាបណ្ដាចិត្តជួនកាលមកប្រាប់បទុយលេខជួនកាលមកប្រាប់កំណប់ជួនកាលមកប្រាប់អីចឹងទៅប្រាប់រឿងនេះរឿងនោះអានឹងមាន2យ៉ាងបើពួកអមនុស្សនឹងឯងពួកទេវតានឹងឯងមានចិត្តល្អប្រាប់ត្រង់អមនុស្សឬក៏ទេវតាមិនល្អប្រាប់កុហកអាចគ្រោះថ្នាក់ដោយសារតែកាយសពហ្នឹងក៏មានដែរដូចជានៅស្រុកខ្ញុំកណាអាត្មាភាពអីមកប្រាប់ឲ្យទុយោមាសនៅនឹងក្បែរខ្ទមអ្នកតានៅខាងជ្រុងវត្តតែទុយោទៅត្រូវឈឺស្លាប់ធ្វើឲ្យឃើញនេះឃើញនោះទៅឈឺស្លាប់ហ្នឹងទេវតាអាក្រក់ហើយបើទេវតានឹងមានចិត្តល្អប្រាប់ត្រង់ត្រង់ដូចជាបងប្រុសខ្ញុំកណាអាត្មាភាពផ្ទាល់បងប្រុសបង្កើតពេលដែលញោមស្រីគាត់ឈឺនៅនឹងពេទ្យគាត់យកសពឃើញតាម្នាក់សក់សហ្នឹងមកប្រាប់ពីរបីដងប្រាប់ពេលគាត់ជិះម៉ូតូទៅមើលញោមស្រីនៅឯពេទ្យហ្នឹងប្រាប់ថាចៅឯងកុំជិះតាមផ្លូវជាតិជិះតាមផ្លូវកាត់ទៅផ្លូវកាត់តែចៅធ្លាប់ជិះពីមុនហ្នឹងណាឲ្យជិះតាមហ្នឹងចៅនឹងឃើញកំណប់ហើយប្រាប់អញ្ចឹងគាត់ខ្លាចគាត់ហ៊ានទៅជិះផ្លូវវៀងដល់ពេលណាប្រាប់ហើយប្រាប់ទៀតប្រាប់ហើយប្រាប់ទៀតគាត់ក៏ទៅទៅដល់កន្លែងមួយហ្នឹងស្រាប់តែម៉ូតូរលត់ម៉ូតូរលត់ធាក់អត់ឆេះធាក់អត់ចេះអត់ឆេះក៏ចុះមើលម៉ូតូមើលចុះឡើងក៏ឃើញមាសនៅនោះនឹងចិត្តផ្លូវហ្នឹងឯងគាត់ក៏រើសទៅរើសហើយធាក់ម៉ូតូឆេះបដ ாய் ឆេះទៅទៀតណាពេលមិនតាន់យកមាសហ្នឹងអត់តាន់ឆេះម៉ូតូអត់ឆេះសោះសោះតែពេលរើសមាសហ្នឹងហើយក៏ទៅទៀតដែរអានឹងនិយាយពីទេវតាប្រាប់ហ្នឹងណា
នឹងរឿងបាច់រឿងសម័យព្រះហើយរឿងមែនតែនសម័យឥឡូវបងប្រុសខ្ញុំកណាអាត្មាភាពនឹងឯងគាត់2ដងមនុស្សនឹងប្រាប់ឲ្យគាត់រើសបានកំណត់ដល់2ដងហើយដោយរឿងញោមប្រុសបង្កើតរបស់ខ្ញុំកណាយូរដែរហើយជាង10ឆ្នាំមុនហើយគាត់ជាមនុស្សមិនចេះចាក់កតុយលេខមិនចេះលេងល្បែងអីទេពេលមួយប្អូនស្រីរបស់ខ្ញុំកណាអាត្មាភាពនឹងឈឺគាត់សម្រាកថ្ងៃមួយសតុះមានតាសក់សនឹងមកប្រាប់ដែរប្រាប់លេខចំហ្មងអត់មានប្រាប់លេខចាក់ឲ្យកាត់ទេណាលេខប៉ុន្មានហ្នឹងប្រាប់ថាលេខប៉ុណ្ណេះប្រាប់ចឹងហើយគាត់ពិបាកចិត្តគាត់ពិបាកចិត្តហ្នឹងមិនដឹងបានលុយណាមើលកូនទេកូនឈឺចូលពេទ្យដើរពិបាកចិត្តអាមនុស្សមកប្រាប់លេខចំតែហ្មងស្អីឆ្នោតនោះលេខឆ្នោតនោះឯគាត់មិនតាំងចិត្តថាទៅចាក់ទេដើរទៅមើលកូនណយប៉ែតមកពោសាត់ហ្នឹងដើរទៅមើលកូនណយប៉ែតដើរទៅទៅដល់អារោងអាកន្លែងគេចាក់ឆ្នោតហ្នឹងឯងកន្លែងផ្ទះឆ្នោតគេហ្នឹងឯងស្រាប់តែដូចជាខ្យល់ហ្នឹងវាយមួកគាត់ឲ្យជ្រុះកសែងជួតក្បាលគាត់ហ្នឹងជួតជាប់ដែរគាត់ថាមិនដឹងម៉េចតបូតចេញពីក្បាលគាត់អោនរើសកសែងហ្នឹងទៅងើបទៅឃើញកន្លែងគេចាក់ឆ្នោតគាត់នឹកឃើញហ្នឹងមិញគេប្រាប់ថាឲ្យចាក់លេខប៉ុណ្ណេះហើយសួរគេចាក់អាម៉េចអាហ្នឹងបានអ្នកម៉ូតូដប់មួយថាឥឡូវគេសອບឃើញអីសອບឃើញលេខប៉ុណ្ណឹងអើចាក់ទៅចឹងគាត់ក៏ចាក់ទៅចាក់បន្តិចចាក់ចោលស្អែកឡើងដល់ពេលផ្ទៀងដល់ពេលផ្ទៀងទៅគាត់ថាមិនដឹងផ្ទៀងម៉េចខ្ញុំមិនចេះមិនដែលចាក់មិនដែលអីប៉ុន្តែមុននឹងមកបើកហ្នឹងណាមុននឹងមកបើកហ្នឹងយកសពហ្មងទៀតតាសក់សមកដដែលនឹងឯងមកប្រាប់ថាប្រាប់ថាលេខហ្នឹងហើយចាក់តិចម៉ែចាក់ច្រើនតិចទៅណាលេខហ្នឹងហើយចាក់ច្រើនតិចចាក់តិចម៉ែគាត់នឹងស្មានថាវាមិនពិតទេទៅដល់ចាក់បើកទៅដល់ត្រូវមែនស្អែកឡើងគាត់សម្រាកទៀតដល់សម្រាកទៀតយកសពទៀតថាចាក់ទៀតដល់លេខដែរស្អែកចេញអាហ្នឹងទៀតគលុយប៉ុណ្ណឹងមើលកូនជាទេប្រាប់អញ្ចឹងតែហ្មងណាណាມັນគ្រប់ថ្លៃឈ្នួលមើលកូនទេគាត់ថាឈប់ចាក់ខ្លាចតាមទៅវាឈួតនឹងវែងមួយជាមួយនឹងលបែងក៏អត់ចាក់អត់ចាក់ស្អែកឡើងសួរគេចេញអាហ្នឹងមែនដល់ចេញអាហ្នឹងមែនមកចិញ្ចប់ទៀតគេមុខរឹងប្រាប់ថាឲ្យចាក់មិនចាក់ឈប់ប្រាប់ឈប់រហូតទៅតាំងពីហ្នឹងមកមិនដែលឃើញទៀតទេអញ្ចឹងឯងហៅថាទេវតាបសង្ហារៈគឺទេវតាប្រាប់អមនុស្សប្រាប់នឹងរឿងមែនហ្មងហើយមួយទៀតហៅថាយសោបដែរប៉ុន្តែបពៈនិមិត្តបពៈនិមិត្តឬក៏កម្មនិមិត្តហ្នឹងអានឹងច្រើភិកច្រើនពិតគឺពិតហ្មងហ្នឹងដូចជាម្ដាយរបស់ព្រះបរមពោធិសត្វពមាដានោះសបិនឃើញដំរីកាន់ការឈូកអីហើយចុះមកអីហ្នឹងសិតតែពពៈនិមិត្តអាហ្នឹងពិតអញ្ចឹងពីខាងដើមមិនពិតទី3ពិតខ្លះមិនពិតខ្លះទី4ពិតពីព្រោះជាពពៈនិមិត្តដូចជាព្រះអង្គមុនត្រាស់ដឹងអញ្ចឹងព្រះអង្គសបិនឃើញមហាសបិន5ហ្នឹងជាពពៈនិមិត្តពពៈនិមិត្តគេឃើញថាព្រះអង្គផ្ទុំលើផែនដីមានភ្នំហេមពាន្តជាខ្នល់ខ្នើយមានផែនដីជាកំរាល
មែនបោះឆ្វេងសន្ទុបទៅទិសខាងកើតនៃសមុទ្រខាងកើតខាងស្ដាំទៅសមុទ្រខាងលិចជើងតង្គូទៅសមុទ្រខាងត្បូងហ្នឹងនឹងជាពពៈនិមិត្តឲ្យព្រះអង្គតើឡើងព្រះអង្គទ្រង់ជ្រាបថាយើងប្រកាសជាបានត្រាស់នឹងមានន័យច្រើនប៉ុន្តែមិនអធិប្បាយតទៅទៀតទេហើយសំណួរបន្ទាប់អ្នកដដែលនឹងឯងសាកសួរថាចិត្តជាធម្មជាតិលំបាកទូនមានហើយបើពិនិត្យមើលទៅមានតែសមាធិប៉ុណ្ណោះដែលអាចទូនមានចិត្តបានតើធ្វើយ៉ាងណាដើម្បីឲ្យដឹងថាសមាធិនឹងត្រឹមត្រូវពីព្រោះវាមានសមាធិខុសចឹងដែរជាការពិតហើយសមាធិវាមានមិច្ឆាសមាធិនិងសម្មាសមាធិមិច្ឆាសមាធិគឺសមាធិវាមិនត្រូវវាខុសហើយដកតែខុសចេញមកត្រូវហ៎យើងឲ្យឆ្លើយថាណាត្រូវតែម្ដងនោះវាពិបាកឆ្លើយណាពីព្រោះភាវៈទាំងអស់អាចបង្ហាញថាត្រូវឬក៏ខុសទាល់តែមានការសិក្សាច្រើនណាស់ទៀងតតច្រើនហើយយើងដឹងគោលដៅនៃធម្មបដិបត្តិតើយើងសមាធិដើម្បីអ្វីគ្រប់កុសលធម៌ទាំងអស់មានបដិបទាតែមួយគត់គឺដើម្បីលះបាបបើកាលណាយើងយល់អំពីគោលដៅនៃកុសលធម៌គ្រប់បែបយ៉ាងជាសិលក្តីជាសមាធិក្តីជាបញ្ញាក្តីមានគោលដៅតែមួយគត់គឺដើម្បីលះបាបបើគ្រប់កុសលធម៌ទាំងអស់មិនដើម្បីលះបាបទេកុសលធម៌នោះមិនមែនជាសមាបដិបទាឡើយនឹងជាន័យរួមពាក្យនិយាយថាណាខុសណាត្រូវបើយើងសង្កេតទៅលើទង្វើរបស់មនុស្សធ្វើវាលំបាកសង្កេតណាស់ក៏ប៉ុន្តែព្រះសម្មាសម្ពុទ្ធព្រះអង្គបានប្រាប់អំពីវិធីវិនិច្ឆ័យថាតើណាខុសណាត្រូវតាមរយៈការសិក្សាអំពីគោលដៅអំពីគោលបំណងទិសដៅដើម្បីអ្វីលក្ខណៈវិនិច្ឆ័យធម៌វិន័យសំបីធម៌ទាំងអស់84000បឋមខណ្ឌហ្នឹងទុបីចំណុចណានីមួយក៏ដោយប្រសិនបើមិនប្រព្រឹត្តទៅដើម្បីលះបង់មិនប្រព្រឹត្តទៅដើម្បីស្ងប់រម្ងាប់មិនប្រព្រឹត្តទៅដើម្បីរលាស់ខ្លួនគឺមិនមែនជាធម៌មិនមែនជាវិន័យបើទោះជាលើកពាក្យធម៌របស់ព្រះសម្មាសម្ពុទ្ធយកមកនិយាយក៏ដោយប៉ុន្តែកិច្ចប្រតិបត្តិរបស់យើងមិនដើម្បីរលាស់ដើម្បីបានទៅវិញនោះដើម្បីជាប់ជំពាក់ទៅវិញនោះទោះបីជាដើរក្នុងមាគាដែលព្រះសម្មាសម្ពុទ្ធទ្រង់សម្ដែងហើយទន្ទិញពាក្យដែលព្រះអង្គទ្រង់សម្ដែងហើយក៏ឈ្មោះថាដើរខុសដែរឧទាហរណ៍អិតិបិសោដែលយើងសូត្រគុណទាំង10ប្រការរបស់ព្រះសម្មាសម្ពុទ្ធមានពាក្យថាព្រះអង្គជាព្រះអរហន្តជាដើមនោះសួរថាតើក្នុងគោលគំនិតរបស់អ្នកសូត្រតើបានគិតទៅដល់គុណរបស់ព្រះអង្គដែរឬទេឬក៏សូត្រគ្រាន់តែដើម្បីសុំសេចក្តីសុខសេចក្តីសប្បាយឬក៏សូត្រដើម្បីក្រន់តែសុំឲ្យរស់ស៊ីមានបាននោះឯងនៅលើចិត្តគំនិតរបស់បុគ្គលនោះថាតើមានការយល់ដូចម្ដេចពាក្យថាសមាធិវាមិនបានដាច់ចេញអំពីកុសលធម៌ដតីស្មោះនោះទេពីព្រោះសមាធិវាជាប្រភេទនៃចេតសិកមួយ
ដែលធ្វើឲ្យចិត្តស្ងប់ក៏ប៉ុន្តែវាក៏មិនអាចបែកឆ្ងាយអំពីសិលនិងបញ្ញាមិនអាចឆ្ងាយអំពីគុណធម៌ដតីទៀតមានសទ្ធាហិរិអតបៈជាដើមឡើយគ្រាន់ថាកាលណាយើងនិយាយពាក្យថាសមាធិសពថ្ងៃយើងផ្ដោតតែទៅលើកម្មវិធីធ្វើប៉ុណ្ណោះនិយាយនេះខ្ញុំប្រកាសរណាមិនបដិសេធថាការដែលអ្នកធ្វើទាំងឡាយសុទ្ធតែខុសទេឲ្យតែមានគោលដៅត្រូវគឺត្រូវហើយការធ្វើទាំងឡាយបើខុសគោលដៅគឺខុសហើយកុំថាយើងរៀបវិធីយ៉ាងណានឹងចឹងឥឡូវការប្រតិបត្តិសិលសមាធិបញ្ញាគឺមានគោលដៅមួយដើម្បីឃើញនូវសច្ចធម៌នឹងគោលដៅដើម្បីឃើញនៅសច្ចធម៌វាទាល់តែមានពូជបណ្ដោះដាំនៅក្នុងចិត្តនោះឯងពូជដ៏ប្រសើរគឺបញ្ញាសិលឧបការៈដល់សមាធិសមាធិឧបការៈដល់បញ្ញាឃើញទេប៉ុន្តែសួរថាតើធម៌ទាំង3នឹងបែកគ្នាបានទេមិនបានទេក៏ប៉ុន្តែនៅពេលណាដែលយើងនិយាយហាក់បីដូចជាធួរទាំង3នឹងដាច់ស្រឡះពីគ្នារហូតដល់ធម្មកថាខ្លះឆ្លោះគ្នាក៏ដោយសារតែធួរនឹងដែរ អាចប្រកាន់ថាអ្នកនេះអ្នកត្រួតត្រងតែវិន័យអ្នកនោះមានតែអភិធម្មតាមពិតធម្មៈទាំងអស់អត់មានការបែកចែកទេអត់មានការបែកចែកទេមានគោលដៅទី1គឺដើម្បីលះបង់ដើម្បីសង្រួមដើម្បីរលាស់ដើម្បីឃើញការពិតទាំងអស់ឧទាហរណ៍ស្មើឧទាហរណ៍ថាវិន័យចាឧទាហរណ៍ដូចជាអរិយប្រទេសគេគោរពច្បាប់គេដាក់ច្បាប់មួយអ្នកណាមិនអាចសម្លាប់សត្វទេសត្វហើសត្វអីហ្នឹងដូចនៅកាណាដាដូចនៅអាមេរិកអីគេមិនអោយសម្លាប់ទេសម្លាប់សត្វមានទោសដំបូងលោកជាច្បាប់ក៏ប៉ុន្តែក្រោយមកដល់តែមនុស្សនឹងមិនសម្លាប់យូរយូរទៅមិនឃើញមនុស្សសម្លាប់បាត់ណាបាត់ណីចឹងទៅក៏បណ្ដោះចិត្តអរិតអសូរកើតឡើងឃើញសត្វនឹងមើលអ្នកខ្លាំងក្រាន់តែឃើញកូនចាបមួយសុកចិត្តជិះឡានតាំងពីផ្ទះដឹកកូនចាបទៅពេទ្យសួរថាអ្នកនឹងឯងវាដោះអញ្ចឹងស្រាប់ឯងថាអត់ទេមកពីកន្លែងហ្នឹងគេហាមមនុស្សមិនអោយសម្លាប់សត្វដំបូងគឺជាការហាមតែមិនមែនជាទិសដៅទេទិសដៅគឺដើម្បីបង្កើតមនុស្សនឹងឲ្យមានមេត្តាឲ្យមានធម៌នៅក្នុងចិត្តយ៉ាងណាមិញវិន័យដូចគ្នាអញ្ចឹងដែរជាបពុភៈនៃការដើរទៅរកគុណធម៌ព្រោះហេតុដូច្នោះហើយព្រះអង្គសម្ដែងថាវិន័យឬកុសលគឺជាក្បាលនៃកុសលធម៌គ្រប់ប្រការគឺជាមេគឺជាក្បាលនៃគុណធម៌គ្រប់បែបយ៉ាងប្រៀបបីដូចជាមនុស្សបើកាលណាមនុស្សដាច់ក្បាលហើយគុណធម៌ដតីក៏មិនអាចកើតឡើងបានដែរកាលណាបុគ្គលដាច់សិលចិត្តរមៃមិនស្ងប់កាលណាចិត្តមិនស្ងប់បញ្ញាក៏មិនកើតឡើងឃើញនៅសច្ចធម៌បានដែរឥឡូវចង់និយាយថាធ្វើម៉េចទៅណខុសធ្វើម៉េចទៅណត្រូវសមាធិនឹងគឺពិតជាមិនអាចឲ្យចម្លើយថាណាខុសណាត្រូវបានបើកាលណាយើងមើលទៅលើទង្វើក៏ប៉ុន្តែយើងត្រូវមើលទៅលើទិសដៅថាតើទិសដៅដើម្បីអ្វីទី1គឺលះការជាប់ជំពាក់អ្វីទាំងអស់ទី2គឺមានមុខឈ្មោះទៅរកសេចក្តីស្ងប់ស្ងាត់ចាក់សេចក្តីប្រកាន់ទាំងឡាយ
ចៈការប្រកួតប្រជែងទាំងឡាយមិនដើម្បីអ្វីទាំងអស់នោះឯងគឺជាកិច្ចប្រតិបត្តិដ៏ត្រឹមត្រូវសុថាតាត្រូវអង្គុយឬឈរអង្គុយឈរស្រេចតែខ្លួនឯងស្រេចតែខ្លួនឯងចង់ថាតើខ្លួនឯងមាននិស្ស័យខាងអ្វីឈរឬក៏អង្គុយពីព្រោះខណៈពេលដែលមានបញ្ញាកើតឡើងឃើញនូវសច្ចធម៌គឺគ្រប់ឥរិយាបថទាំងអស់អ្នកខ្លះសម្រេចធម៌នៅពេលអង្គុយអ្នកខ្លះសម្រេចធម៌នៅពេលដើរអ្នកខ្លះសម្រេចធម៌នៅពេលឈរអ្នកខ្លះសម្រេចធម៌នៅពេលដេកអ្នកខ្លះសម្រេចធម៌នៅក្រៅឥរិយាបថទាំង4ដូចជាព្រះអានន្ទជាដើមអញ្ចឹងបើសិនជាឲ្យឆ្លើយថាតើត្រូវធ្វើវិធីណាត្រឹមត្រូវចម្លើយគ្មានទេអ្វីដែលត្រឹមត្រូវគឺមានទិសដៅត្រឹមត្រូវឈរក៏ដោយដេកក៏ដោយអង្គុយក៏ដោយស្រេចទៅខ្លួនឯងជ្រើសរើសទៅចោះខ្ញុំកណាត្មាបញ្ជាក់បន្ថែមបន្តិចពីបញ្ហានេះឧបមាចិត្តរបស់យើងទាំងឡាយដូចជាផែនដីដីតាមពិតគ្មានជីវជាតិទេដំបូងអញ្ចឹងយើងត្រូវដាក់ជីណាបានទៅជាដីហ្នឹងល្អហើយថាដីមានជីវជាតិរីឯដីដែលមានជីមិនតាន់មានអ្វីសំខាន់ទេមិនតាន់ផ្ដល់ប្រយោជន៍ឲ្យសំខាន់ពិតប្រាកដទេទាល់តែមានពូជដំណាំដាំដុះនៅក្នុងនោះដែលពូជនោះឯងគឺបញ្ញាណានោះទៅជាគោលដៅនោះទៅជាគោលដៅអញ្ចឹងក្នុងការធ្វើចំការមួយដើម្បីការពារនៅភយន្តរាយត្រូវពាត់របងរបងនោះហើយគឺជាសិលអញ្ចឹងពាត់របងហើយបើមិនដាក់ជីដីមិនល្អមានន័យថាមានសិលមិនមានសមាធិមានន័យថាចិត្តក៏អត់ល្អក៏ប៉ុន្តែបើក្រាន់តែដាក់ជីមិនបណ្ដោះពូជនៅក្នុងនោះវាទៅជាអត់ប្រយោជន៍ការខិតខំទៅជាអត់ប្រយោជន៍ពីព្រោះវាអត់បានដោះដំណាំអ្វីទាំងអស់អញ្ចឹងគោលដៅរបស់កសិករគោលដៅរបស់អ្នកចម្ការគឺក្របពូជដោះបានល្អផ្ដល់ទិន្នផលបានសម្រេចដោយសេចក្តីប្រាថ្នាមិនមែនទិសដៅដីល្អទេទិសដៅគឺផលឯនោះទេយ៉ាងណាមិញអ្នកប្រតិបត្តិធម៌ទាំងឡាយមិនមែនត្រូវជាប់នៅក្នុងចិត្តស្ងប់ឡើយអ្វីត្បិតថាចិត្តស្ងប់ក៏ជាកុសលធម៌ក៏ប៉ុន្តែមិនមែននៅត្រឹមនឹងទេព្រោះហេតុដូច្នោះហើយបានជាយើងមើលទៅហាក់បីដូចជាមានការបដិបក្ខគ្នាចោតគ្នាទៅវិញទៅមកថាអ្នកខ្លះបានតែថាមិនធ្វើអ្នកខ្លះធ្វើមិនរៀនឃើញណាឥឡូវបើយើងផ្សះផ្សាគ្នាមកវិញមកថាក៏ថាទៅធ្វើក៏ធ្វើទៅធ្វើក៏ធ្វើទៅរៀនឬក៏រៀនទៅវាមានទៅចង្រៃអីពីព្រោះលំដាប់នៃព្រះសាសនានេះវាមានបរិយ័តបដិបត្តិនិងបដិវេតតើនិយាយរួមគឺទៅតាមឧបនិស្ស័យដូច្នេះឥឡូវនិយាយពីសមាធិសួរថាអ្នកដែលសម្រេចគុណធម៌ទាំងអស់បើខ្វះសមាធិសម្រេចបានទេថាគ្មានទេអត់មានអ្នកណាដែលថាគ្មានសមាធិទេវាគ្រាន់តែសមាធិនោះវាតាំងនៅក្នុងរយៈកាលយូរឬក៏រយៈកាលខ្លីតែប៉ុណ្ណោះឧទាហរណ៍ព្រះសារីបុត្រលោកបានស្ដាប់ព្រះធម៌អំពីព្រះអសិជិតទេក្នុងរយៈកាលតែកន្លះគាថាប៉ុណ្ណោះទេ
លោកក៏បានសម្រេចសោតាបណ្ណបុគ្គលលោកស្ដាប់នឹងទំនងជាឈរស្ដាប់ឬក៏អង្គុយស្ដាប់ប៉ុណ្ណោះអត់មានបានតាំងចិត្តថាលោកតាំងធ្វើសមាធិទេប៉ិនសួរថាតើចិត្តលោកពេលនឹងមានសមាធិទេនៅក្នុងអរិយមគ្គបាត់បង់សមាធិមិនបានទេនេះអរិយមគ្គអង្គ8ប្រការចុងក្រោយបំផុតគឺសមាធិសម្មាសមាធិនឹងចឹងឥឡូវយើងថាលោកអត់មានសមាធិទេសម្រាប់ធម៌ហ្នឹងបើមិនមានសមាធិសម្រាប់ធម៌មិនបានទេចុះនៅក្នុងហ្នឹងមានសិលទេបើមិនមានសិលក៏សម្រាប់ធម៌មិនបានដែរចុះក្នុងហ្នឹងមានបញ្ញាទេថាបើមិនមានបញ្ញាក៏សម្រាប់មិនបានពីព្រោះសិលសមាធិបញ្ញាគឺមិនអាចចោលគ្នាបានហើយយើងអ្នកបង្កើតថាមិនមែនហេតុបច្ច័យគ្រប់គ្រាន់វាត្រូវតែកើតនឹងព្រះសារីបុត្រដែលស្ដាប់ធម៌ហ្នឹងមានបំរុងថាសុំឲ្យសម្រាប់ធម៌ណាអត់ផងនោះក៏ប៉ុន្តែហេតុផ្សំវាត្រូវគ្រប់គ្រាន់ពេលហ្នឹងសម្រាប់តែម្ដងអោះអញ្ចឹងបដិសេធតែអញ្ចឹងអ្នកទៅធ្វើអង្គុយធ្វើសមាធិហ្នឹងសើខុសថាទេថាអញ្ចឹងខុសក៏មិនថាឲ្យតែគេធ្វើត្រូវគឺត្រូវហើយក៏ប៉ុន្តែប្រសិនបើទៅធ្វើសមាធិនោះតាំងចិត្តថាដើម្បីបានអ្វីមួយអំពីសមាធិនោះអាហ្នឹងឯងជាមជ្ឈាសមាធិពីព្រោះគ្រប់កុសលធម៌ទាំងអស់គ្មានដើម្បីបានអីទេអត់មានដើម្បីបានអ្វីឡើយគឺមានតែដើម្បីកំណត់ដឹងដើម្បីលះបង់និងចម្រើនគុណធម៌អាហ្នឹងបើនៅក្នុងលក្ខណៈដែលថាយើងមិនទាន់ឃើញច្បាស់នៅព្រះនិព្វានមានចំណុច3ហ្នឹងទី1ដើម្បីកំណត់ដឹងថាអ្វីជាអ្វីពិតប្រាកដតើអ្វីគ្រប់បែបយ៉ាងជាអ្វីពិតប្រាកដជាទុក្ខណាទី2ដើម្បីលះបង់នៅហេតុដែលនាំឲ្យកើតទុក្ខនោះឯងទី3ដើម្បីចម្រើននូវគុណធម៌ក្នុងចិត្តសន្តានដើម្បីឈានទៅដល់អរិយមគ្គដ៏ប្រសើរនិងធ្វើឲ្យជាច្បាស់នៅព្រះនិព្វានដោយសច្ចាការតបកិច្ច អញ្ចឹងបើយើងឲ្យទោសទៅលើកម្មវិធីថាខុសឬត្រូវឬក៏ឲ្យគុណតម្លៃទៅលើកម្មវិធីឲ្យមិនត្រូវទេពីព្រោះអ្វីពីព្រោះក៏មានអ្នកសម្រេចធម៌ពេលអង្គុយធ្វើសមាធិដែរក៏ប៉ុន្តែយើងត្រូវមើលទិសដៅជាសំខាន់មើលការយល់ដឹងជាសំខាន់របស់បុគ្គលនោះនឹងហើយសួរថាយើងតើបន្ទោសអ្នកណាខុសអ្នកណាត្រូវខុសត្រូវមិនមែននៅលើកម្មវិធីទេខុសត្រូវគឺនៅលើការយល់ខុសឬយល់ត្រូវអញ្ចឹងហើយបានជានៅក្នុងអរិយមគ្គអង្គ8ប្រការមានសមាទិដ្ឋិជាខាងដើមពាក្យថាយល់ត្រូវមិនមែនយល់ត្រូវក្នុងពេលអង្គុយឬដេកទេមិនរើសអរិយាបថទេពាក្យថាយល់ត្រូវគឺយល់ត្រូវយល់ខុសគឺយល់ខុសដេកអង្គុយដើរក៏ដោយតែយល់ខុសគឺខុសតែយល់ត្រូវគឺត្រូវហើយសួរថាតើយល់ត្រូវនៅក្នុងអរិយាបថណាថាគ្មានអរិយាបថទេអង្គុយបើកាលណាអង្គុយនឹងយល់ត្រូវមានន័យថាពេលនោះយល់ត្រូវឈរបើមានការយល់ត្រូវពេលនោះគឺសមាទិដ្ឋិនឹងឯងប៉ុន្តែអរិយាបថក្រន់តែជាអធិស្ស្រ័យការសម្រួលនៅចក្ខុនៃសរីរៈយន្តនេះប៉ុណ្ណោះបើយើងមានអធិស្ស្រ័យឈរស្រួលឈរទៅមានអធិស្ស្រ័យអង្គុយស្រួលអង្គុយទៅមានអធិស្ស្រ័យដេកស្រួលដេកទៅបើថាដេកដល់កើតធោះដេកទៅហើយបើថាអង្គុយបានវាកើតធោះអង្គុយទៅអាហ្នឹងវាស្រេចទៅលើយើងតើពីព្រោះនៅក្នុងលោកនេះពិតជាមានអ្នកសម្រេចធោះគ្រប់អរិយបទទាំង4មែនអ្នកខ្លះសម្រេចធោះកំពុងតែដើរដើរដើរពិចារណាពិចារណាយ៉ាងណាសម្រេចធោះបាត់ឃើញទេអ្នកខ្លះអង្គុយកំពុងតែសមាធិហ្នឹងក៏សម្រេចធัวដែរអ្នកខ្លះអង្គុយអត់បានទៅតាំងចិត្តធ្វើសមាធិទេក៏ប៉ុន្តែស្ដាប់ធัว
ស្ដាប់ធัวទៅបញ្ញាវាផុសឡើងមកឃើញសច្ចៈធัวក៏ដោយអញ្ចឹងអង្គុយសមាធិក្តីពិចារណាធัวធម្មតាក្តីតាមរលឹកនៅធัวទាំងឡាយដែលកំពុងប្រកាសក្តីទិសដៅទី1គាត់គឺដើម្បីបញ្ញាគ្រប់វិធីសាស្ត្រទាំងអស់គឺដើម្បីបញ្ញាបើមិនដើម្បីបញ្ញាចម្រើនទេអញ្ចឹងការឃើញច្បាស់នូវសច្ចៈធัวគ្មានទោះបីអង្គុយសមាធិ10ជាទៅទៀតបើមិនដើម្បីបញ្ញាទេបើស្រឡាញ់តែត្រឹមតែចិត្តស្ងប់ប៉ុណ្្នឹងទេវានៅតែប៉ុណ្្នឹងអ្នកណាទោះស្ងប់ជាងព្រំព្រំអត់ចេះខឹងអត់ចេះស្រឡាញ់គ្នាអស់រាប់កាប់ប៉ុន្តែបើមិនបានបណ្ដោះបញ្ញានៅក្នុងចិត្តនោះអស់កំណើតពីព្រំត្រូវធ្លាក់មកមនុស្សជាធម្មតាអញ្ចឹងហើយបានជាទៅកើតនៅក្នុងអរូបព្រំអីជាដើមនោះស្ងប់ប៉ុណ្ណាមួយជីវិតរបស់លោកអត់ចេះខឹងអត់ចេះស្រឡាញ់ស្រីអស់រាប់សែនកាប់ប៉ុន្តែដល់វាអត់មានឱកាសបណ្ដោះនៅបញ្ញាគឺចាត់ទុកថាជាអភ័ព្វនឹងចឹងឥឡូវខ្ញុំកណ្ដាអាត្មាភាពមិនអាចប្រាប់ថាតើវិធីធ្វើយ៉ាងណាត្រូវវិធីធ្វើយ៉ាងណាខុសបានទេអារម្មណ៍នៃសមថកម្មដ្ឋានទាំងអស់មានដល់40ឯណោះបើយើងមើលទៅលើវិធីបច្ចុប្បន្នយើងធ្វើមិនបានគ្រប់40ប៉ុណ្ណឹងអ្នកដែលតាំងចិត្តថាជាអ្នកធ្វើធัวហ្នឹងបានធ្វើគ្រប់ទាំង40ឯណាអត់ទេមានតែចំណែកដ៏តូចនៃកម្មដ្ឋានទាំង40តែប៉ុណ្ណោះហើយក្នុងបណ្ដាពិធីដែលគេធ្វើនឹងត្រូវឬខុសវាទាល់តែខ្លួនឯងទៅដឹងណាទាល់តែខ្លួនឯងទៅដឹងហើយខ្លួនឯងដឹងទាល់តែយ៉ាងម៉េចវាទាល់តែដឹងបំណងរបស់ព្រះសម្មាសម្ពុទ្ធមិនអាចណាមកចាត់ចែងថាអានេះខុសអេអានោះត្រូវការឃើញធัวគឺត្រូវឃើញច្បាស់ដោយខ្លួនឯងអញ្ចឹងក្រាន់តែអាចប្រាប់ដោយប្រយោលថារាល់ការប្រតិបត្តិទាំងអស់គឺដើម្បីលះការជាប់ជំពាក់មិនដើម្បីអ្វីដើម្បីរលាស់ចោលនោះទៅជាការប្រតិបត្តិត្រូវទោះបីជាអង្គុយមួយថ្ងៃ10ម៉ោងក៏ដោយដើម្បីខ្លាំងប៉កែដើម្បីបាននេះដើម្បីឋានសួគ៌ដើម្បីសេចក្តីសុខចិត្តនៅពេលដែលមិនស្ងប់ត្រេកអរក្នុងនឹងក៏នៅតែជាមជ្ឈៈសមាធិតដានឹងចឹងយើងកុំមើលណាកុំមើលទៅលើទង្វើពីព្រោះទង្វើគ្រាន់តែជាបញ្ញត្តិអរិយាបទតែប៉ុណ្ណោះប៉ុន្តែបើយើងអរិយាបទណាវាស្រួលកាន់យកអរិយាបទហ្នឹងទៅអ្នកដែលមិនចូលចិត្តអរិយាបទអង្គុយក៏យើងមិនគួរតែដៀលគេដែរពីព្រោះគេអង្គុយទៅវាបានសុខស្ងប់អញ្ចឹងមែនអាហ្នឹងជារឿងអធិស្ឋានរបស់គេហ្នឹងចឹងហើយយើងមើលចំពោះអ្នកសម្រេចធัวទាំងឡាយឧទាហរណ៍ដូចជាភិក្ខុប្រមាណអង្គដែលដើរទៅឬនាងកមុំមួយកំពុងតែច្រៀងអបកាឈូកអើយអ្នករីកឡើងពេលព្រឹកលុះថ្ងៃបន្តិចទៅអ្នកក៏រីកទៅមិនយូរប៉ុន្មានអ្នកក៏រលេះរលួយរីកអីវ័យខ្ញុំក៏ដូចគ្នាល្អតែនៅក្នុងបឋមអវ័យមិនយូរឡើយខ្ញុំនឹងក្លាយជាមនុស្សចាស់លោកកំពុងតែដើរពិចារណាចម្រៀងរបស់នាងនឹងឯងក៏ឃើញដល់សង្ខារធោទាំងឡាយអូមិនទៀងសោះឡើយមិនគួរប្រាថ្នាមិនគួរជាប់សោះឡើយបានបន្តឋានល្អវិបស្សនាកើតឡើងពេលដើរនឹងឯងក៏បានសម្រេចព្រះនិព្វានសួរថាតើត្រូវធ្វើយ៉ាងណាទេត្រូវធ្វើយ៉ាងណាជាអ្វីដែលយើងចូលចិត្តទេក៏ប៉ុន្តែបើបញ្ញាកើតយ៉ាងណាក៏កើតបានដែរអញ្ចឹងស្រេចហើយទៅលើការសន្សំឲ្យតែច្រើនទៅដោយពពុភៈខាងដើមចង់និយាយពីភ្លៀងហ្នឹងការសម្រេចធัวហ្នឹងការទៅដល់គោលដៅហ្នឹងវាមិនមែនតែរឿងជាតិនឹងមួយមុខណាវាមានច្រើនជាតិមកហើយ
គុណសម្បត្តិត្រឹមសោតាបណ្ណបុគ្គលយ៉ាងហោចណាស់ក៏មិនសែនកាប់មកដែរហ្នឹងណាជីងសញ្ញាក៏ហោមទៀតនៅទទួលបានទេណាសំឡេងទទួលបានលោកចាក់រោគច្បាស់ល្អក៏ណាណាសាធុសាធុអញ្ចឹងប៉ុណ្្នឹងចុះសំពោះអ្នកដែលសួរថាណាខុសណាត្រូវយើងឲ្យណាខុសមិនបានឲ្យណាត្រូវក៏មិនបានសំខាន់គឺត្រូវសិក្សាឲ្យច្រើនដឹងទិសដៅដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សំដែងហើយអូនៅសល់សំណួរថ្ងៃមុនហ្នឹងដូចជាដល់ម៉ោងបាត់ហើយហើយញោមម្នាក់សួរថាធ្វើបុណ្យយ៉ាងម៉េចទៅបានឲ្យដល់ប្តីយោប្តីដែលស្លាប់ទៅនឹងរឿងបានឬមិនបានគ្មានអ្នកណាធានារ៉ាប់រងទេណាញោមអ្នកសួរធ្លាប់មានគឺសួរព្រះសម្មាសម្ពុទ្ធអញ្ចឹងថាតើតក្កណាទានដែលធ្វើទៅហើយពិតជាសម្រេចដល់បុគ្គលដែលយើងឧទ្ទិសទៅមែនឬព្រះអង្គថាបានខ្លះមិនបានខ្លះបានតាមឋានៈដែលគួរបានមិនបានតាមឋានៈដែលមិនគួរបានឥឡូវមិនចាំបាច់និយាយដល់ទៅពេលស្លាប់ទៅជាខ្មោចទេនិយាយអំពីយើងរស់នៅនេះមានធម៌ដែលគួរប្រតិបត្តិគឺបតិទាននិងបតានុមោទនាអ្នកខ្លះហាក់បីដូចជាច្បាស់លាស់ពេកត្រង់ចំណោះហ្នឹងពាក្យថាច្បាស់លាស់ពេកមានច្បាស់ចំទេវាច្បាស់ហួសកន្លែងច្បាស់រហូតដល់ទៅថាការចែកបុណ្យនិងការអនុមោទនាបុណ្យនឹងគ្មានប្រយោជន៍ដោយយល់ថាបុណ្យនរណាធ្វើនៅនឹងបានសូមបើករង្វង់ក្រចកកន្លែងនេះបន្តិចអបអរសាទរហើយចំពោះការចេះដឹងធัวច្រើនរហូតដល់និយាយថាឃើញចាស់ចាស់អីជូនបុណ្យគ្នាសពះសាធុពីគ្នាអីដូចទៅភពចម្លែកដូចជាដូចគិតថាចាស់ចាស់ហ្នឹងភ្លើទាំងអស់អញ្ចឹងណានិយាយអញ្ចឹងវាដូចជាមិនព្រោះស្ដាប់ដែរហើយក៏មិនតន់យល់បានទេយើគ្រាន់តែនិយាយពីអរិយាបថមួយឥឡូវមិនបាច់គិតពីបុណ្យនេះគ្រាន់តែគិតពីអរិយាបថថាដូចជាគាត់លើកដៃជូនបុណ្យកុសលគ្នាហើយគាត់ទទួលថាសាធុឥឡូវមិនចាំបាច់គិតថាបុណ្យហ្នឹងវាបានទៅលើម្នាក់ទៀតទេប៉ុន្តែអរិយាបថដែលចេញមកនោះបើចិត្តមិនទន់ទេលើកដៃបានទេជាសេចក្តីល្អមួយបែបទៀតណាគឺជាសេចក្តីល្អមួយបែបទៀតដែលគាត់ដាក់មាននេះចុះលើកដៃសំពះគ្នាក៏ជាការបង្ហាញអំពីប្រពៃណីមួយដ៏សមរម្យដែរអាហ្នឹងបាច់ចាំនិយាយដល់ទៅបន់ហ្នឹងបានទៅម្នាក់ទៀតឬក៏អត់ទេក៏ប៉ុន្តែគ្រាន់តែយើងគួសមលើកដៃជូនបនបងខ្ញុំបានធ្វើអញ្ចឹងចេះអូសាធុបងបងបានធ្វើខ្ញុំស្រេចអរឃើញឥឡូវកុំចាំបាច់និយាយដល់ទៅបននឹងបានឬមិនបានគ្រាន់តែនិយាយអំពីរបៀបនៃការគោរពគ្នាក៏វាសមគួរណាស់ដែលថាជាសេចក្តីល្អវាក្រាន់បើជាងជួបគ្នាចាប់អលាក់ដៃគ្នាជួបគ្នាអុកកែវជួបគ្នាស្អីស្អីផ្សេងផ្សេងណាអានឹងកុំនិយាយក៏ប៉ុន្តែឥឡូវចង់បញ្ជាក់ថាកុំគិតដល់ខ្មោចងប់គិតមនុស្សរស់នេះតើជូនបនគ្នាអនុមោទនាបនគ្នាបានឬទេចម្លើយគឺបាននិងមិនបានដូចគ្នាណាចំពោះមនុស្សស្លាប់ក៏ដូចគ្នាមនុស្សរស់ក៏ដូចគ្នាបាននិងមិនបានដូចគ្នាបានដូចម្ដេចដែលថាបានពាក្យថាបានមិនមែន
មានន័យថាបុណ្យរបស់យើងរត់ទៅនៅក្នុងចិត្តរបស់គេទេឧទាហរណ៍ឥឡូវខ្ញុំបកណ្ណាអាត្មភាពនិយាយសម្លេងនេះបន្តភ្ជាប់ទៅដល់ប៉ុស្តិ៍វិទ្យុប៉ុស្តិ៍វិទ្យុក៏បានបន្តទៅដល់វិទ្យុរបស់ញាតិញោមនៅឯផ្ទះបំណងរបស់ខ្ញុំបកណ្ណាអាត្មាគឺចង់និយាយឲ្យពុទ្ធបរិស័ទទាំងអស់បានស្ដាប់ក៏ប៉ុន្តែសួរថាតើពាក្យសម្ដីរបស់ខ្ញុំកណ្ណាអាត្មាបានឮទៅដល់អ្នកទាំងអស់គ្នាទេថាអត់ទេពីព្រោះអ្វីពីព្រោះសម្លេងនេះឮមិនឆ្ងាយពីកត់របស់ខ្ញុំកណ្ណាអាត្មាប៉ុន្មានទេកើតត្រង់ណារលត់ត្រង់នោះដែលទៅដល់ប៉ុស្តិ៍ក្រន្តែជាចរន្តប៉ុណ្ណោះក្រន្តែជាធម្មពលក្រន្តែជាចរន្តតាមអាកាសធាតុតែប៉ុណ្ណោះហើយវិទ្យុក៏បានពឹងអង្គតែនស្រូបផ្សាយតទៅទៀតញាតិញោមបានបើកទៅក៏ឮសំឡេងខ្ញុំកណ្ណាអាត្មាភាពកំពុងទៅប្រប៉ោចម្នាក់ឯងសួរថាតើសំឡេងនោះចេញពីវិទ្យុទៅឬក៏ចេញពីមញ្ញៃរបស់ញាតិញោមគឺជាសំឡេងដែលចេញពីវិទ្យុរបស់ញាតិញោមទេមិនមែនជាសំឡេងដែលចេញពីវិទ្យុឡើយដូច្នេះពាក់ព័ន្ធនឹងការបើកចិត្តដោយគ្នានឹងបើកវិទ្យុអញ្ចឹងរាល់សេចក្តីល្អរបស់អ្នកដតីប្រសិនបើយើងបើកចិត្តទទួលដោយសោមនស្សមានន័យថាចិត្តរបស់យើងបានធ្វើការគឺសេចក្តីល្អនៅពេលនោះសួរថាតើនឹងជាសេចក្តីល្អរបស់គេឬថាទេមែនទេជាសេចក្តីល្អដែលកើតនៅក្នុងចិត្តរបស់អ្នកអនុមោទនានោះឯងនឹងឯងដែលហៅថាបត្តានុមោទនាបត្តិប្រែថាចំណែកអនុមោទនាអនុនឹងមោទនាមោទនាមានន័យថាត្រេកអរអនុប្រែថាតាមបត្តិនៅចំណែកនៃសេចក្តីល្អរបស់អ្នកដតីនោះអញ្ចឹងត្រេកអរតាមមិនមានបានន័យថាទទួលយកទេត្រេកអរតាមមានន័យថាអ្នកគេធ្វើល្អគេអររួចហើយអ្នកធ្វើល្អគេល្អរួចហើយយើងគ្រាន់តែត្រេកអរតាមធ្វើឲ្យចិត្តយើងល្អតាមមានន័យអញ្ចឹងវាមិនមែនមានន័យថាបុណ្យរបស់អ្នកចែកនឹងវាបានហោះទៅលើអ្នកទទួលមើលតែឲ្យរបស់នោះទេដូច្នេះប្រពៃណីនៃការចែកបុណ្យគឺជារឿងល្អនឹងអញ្ចឹងឧទាហរណ៍យើងឃើញកូនម្នាក់ល្អគោរពមេដាបេដាយីលើសម៉ោងតិចបានទេថ្ងៃនេះទេជាប់មាត់តិចឬក៏ដល់ម៉ោងថ្មីហ្នឹងហ្នឹងថ្ងៃនេះអត់បានបរៀនរៀងនៅមានកម្លាំងតិចបន្តទៅទៀតឧទាហរណ៍យើងឃើញកូនម្នាក់ប្រព្រឹត្តល្អណាប្រព្រឹត្តល្អប្រព្រឹត្តល្អជាមួយគ្រូឧទាហរណ៍ចឹងចោះឧទាហរណ៍វត្តប្រតិបត្តិសិស្សប្រតិបត្តិជាមួយនឹងគ្រូណាចេះគោរពចេះឱនលំទោនចឹងទៅជាប្រពៃណីល្អមួយដល់តែយើងឃើញអំពើល្អអញ្ចឹងយើងទទួលអបអសាទរណាអបអសាទរអថាអំពើហ្នឹងជាអំពើល្អអើឃើញកូនគោរពដឹងគុណមេដាបេដាគេចឹងទៅក៏ត្រេកអរនឹងអំពើល្អរបស់គេនោះមិនបាច់ចាំគេជូនណាយើងត្រេកអរតាមតែហ្មងតាអាហ្នឹងក៏បានមានអីនៅតែសាធុចឹងនៅតែអនុមោទនាបានចឹងមាននេះតែត្រេកអរតាមពាក្យថាអនុមោទនាមានតែត្រេកអរតាមអំពើល្អរបស់គេមានន័យថាពេលនោះអំពើល្អរបស់គេបានមកជាអារម្មណ៍ជាឥទ្ធិពលដល់ចិត្តរបស់យើងចិត្តរបស់យើងបានក្រោកឡើងត្រេកអរតាមសេចក្តីល្អរបស់គេมันមានអត់ប្រយោជន៍ទេណាចុះប្រសិនមិនអនុមោទនាវិញយ៉ាងម៉េចណាមិនអនុមោទនាវិញវាយ៉ាងម៉េចចំណែនខ្ញុំថាងាប់ហ่า
ធ្វើអីសម័យនេះហើយទូស្ដាប់អីម៉ែឪម៉ែឪក៏ដឹងអីគាត់ដឹងខ្យល់អីគាត់ឃើញទេអាហ្នឹងរបៀបមិនអនុមោទនាទេមិនពេញចិត្តនឹងអំពើល្អរបស់គេពាក្យថាអនុមោទនានិយាយឲ្យងាយស្ដាប់បន្តិចទៅទៀតមានន័យថាឯកភាពមានន័យថាគមត្រមានន័យថាយល់ស្របនឹងពាក្យថាអនុមោទនាមិនមែនបានន័យថាទាញនៅរបស់អ្នកដតីទាញនៅបុណ្យរបស់អ្នកដតីមកដាក់ក្នុងចិត្តរបស់យើងបាននោះទេមានន័យថាត្រេកអរតាមណាត្រេកអរតាមឧទាហរណ៍មួយទៀតមនុស្សម្នាក់សប្បាយចិត្តនិយាយអំពីសេចក្តីសប្បាយឲ្យយើងសើចតាមសួរថាតើសេចក្តីសប្បាយរបស់អ្នកនិយាយនឹងចូលមកនៅក្នុងចិត្តយើងឬថាទេតាមពិតសេចក្តីសប្បាយនៅក្នុងអ្នកនិយាយមិនមែនបានចូលមកនៅក្នុងចិត្តរបស់យើងទេក៏ប៉ុន្តែកាលណាយើងបងអោនចិត្តតាមសាច់រឿងដែលគេនិយាយចិត្តយើងនឹងសប្បាយតាមនេះសប្បាយតាមសប្បាយតាមអ្នកនិយាយនោះឯងអានឹងឧបមាដូចជាការអនុមោទនាណាអនុមោទនាបុណ្យណាសួរថាតើចិត្តសប្បាយរបស់អ្នកនោះបានคลายមកជាចិត្តសប្បាយរបស់យើងឬថាមែនទេចិត្តសប្បាយរបស់គាត់គឺជារឿងសប្បាយរបស់គាត់ឯយើងអាចសប្បាយជាមួយនឹងគាត់ព្រោះយើងសប្បាយតាមមានន័យថាស្របតាមតាមដានខ្សែរឿងដែលគាត់និយាយហើយក៏រីករាយតាមត្រេកអរតាមយ៉ាងណាមិញអនុមោទនាបុណ្យអញ្ចឹងដែរក៏ប៉ុន្តែប្រសិនបើអ្នកនោះនិយាយពីរឿងគូឲ្យសើចយើងកើតចិត្តស្អប់និយាយផ្ដេសផ្ដាស់ពេលនេះសួរថាតើយើងបានសប្បាយតាមទេអត់ពេលនេះយើងកើតទៅជាចិត្តខឹងទៅវិញនិយាយអីអាឡូអាឡាវាទៅជាចិត្តខឹងទៅវិញអាហ្នឹងឧទាហរណ៍អញ្ចឹងនៅពេលដែលគេចែកសេចក្តីល្អគេបានធ្វើអ្វីល្អគេឲ្យអនុមោទនាយើងទៅជាចំណែនជោជោអីអីអីចឹងទៅចិត្តហ្នឹងទៅជាបដិខៈអត់មានអតាមទេអាហ្នឹងគ្រាន់តែចង់បញ្ជាក់បន្ថែមកន្លែងហ្នឹងប៉ុន្តែកន្លែងដតីទៀតល្អហើយខ្ញុំកណាអាត្មាភាពគ្រប់ត្រួតហើយមានហេតុផលច្រើនប៉ុន្តែត្រង់ចំណុចនេះនិយាយកន្លែងហ្នឹងហាក់បីដូចជាចេះដឹងពេកថាអញ្ចឹងចាចេះហួសកន្លែងដែលគួរចេះចេះហួសកន្លែងដែលគួរចេះអំពើល្អអ្នកណាធ្វើនៅនោះបានជាការពិតប្រកបណាស់វាគ្មានអ្នកណាធ្វើអ្នកណាទទួលផលទេប៉ុន្តែការបងអោនចិត្តតាមការគ្រប់ត្រួតការយល់ស្របចំពោះសេចក្តីល្អធ្វើឲ្យយើងនឹងបានចំហាយអំពីអ្នកធ្វើល្អនឹងដោយអំណាចចិត្តរបស់យើងចេះត្រេកអរតែប៉ុណ្ណោះបើយើងមិនចេះត្រេកអរមានន័យថាសេចក្តីល្អរបស់គេទោះបីគេជូនប៉ុណ្ណាគេឲ្យអនុមោទនាប៉ុណ្ណាវាមិនអាចធ្វើឲ្យចិត្តយើងល្អបានទេនឹងចឹងនឹងសំខាន់ណាកន្លែងហ្នឹងចុះចំពោះពពួកប្រាជ្ញញាតយ៉ាងម៉េចទៅវិញភាកច្រើនគឺមិនបានថាអញ្ចឹងចុះបានតិចណាស់តិចហ្នឹងគឺចំពោះអ្នកដែលយើងឧទ្ទិសទៅប្តីឈ្មោះអីអញ្ចឹងទៅទីព្រោះអ្វីកំណើតសត្វមានច្រើននឹងនិយាយពាក្យត្រង់ពាក្យត្រឹមពាក្យត្រូវមិនអត់មានទៅទូលួងលោមឲ្យតអ្នកណាត្រូវតែធ្វើបន់តែណាត្រូវតែធ្វើបន់តែធ្វើបានតែធ្វើបានអត់មាននិយាយចឹងគឺនិយាយពិតប្រាកដថាព្រះអង្គសម្ដែងថាបានសមគួរតាមឋានៈដែលគួរបានបានព្រះអង្គលើកអំពីកំណើតបើកើតជានរៈមានភ្លើងជាអាហារណាប្រែដតីមានល្មួកមានអីជាអាហារពួកដេរិឆានមានស្មៅមានដីមានស្អីស្អីជាអាហារពួកមនុស្សមានបាយជាអាហារពួកទេវតាខ្ពស់ខ្ពស់ក៏មានបុណ្យរបស់គេជាអាហារណាបើទៅកើតជាសត្វទាំងអស់គ្នានឹងគ្មានបានចេះអនុមោទនាទេហើយបានតែពពួកប្រែតម្យ៉ាងដែលបានកម្មស្រាលបំផុត
ស្នាលមមអាចនៅចេះត្រេកអរបានចេះអនុមោទនាចំពោះបុណ្យកុសលដែលពពួកញាតិបានផ្សាយទៅសុថាតើបុណ្យរបស់យើងហ្នឹងឯងដែលទៅឲ្យអ្នកនោះស៊ីចុកក្រោយពេលដែលអនុមោទនាថាគ្មានទេបុណ្យយើងនៅតែបុណ្យយើងបុណ្យយើងនៅតែបុណ្យយើងមិនដែលបានចេញពីចានបាយបុណ្យយើងឬក៏ចេញអំពីយើងទៅឲ្យពួកប្រែតនឹងបានស៊ីបានចុកទេក៏ប៉ុន្តែពាក្យថាបានត្រង់អីអញ្ចឹងឲ្យបានជាពន្យល់ពេលដែលយើងនៅរស់សិនប្រែតនោះអាចទទួលបានត្រង់ដែលប្រែតនោះចេះអនុមោទនាពាក្យថាអនុមោទនាមានន័យថាចេះយល់ស្របចំពោះសេចក្តីល្អដែលគេបានធ្វើនៅពេលដែលពួកប្រែតនោះឯងបានយល់ស្របបានត្រេកអរចំពោះសេចក្តីល្អដែលគេបានធ្វើមានន័យថាចិត្តពេលនឹងបរិសុទ្ធចិត្តរបស់ប្រែតពេលនឹងបរិសុទ្ធកាលណាចិត្តបរិសុទ្ធកម្មទាំងឡាយមិនមែនមានតែមួយខណៈទេវាបើកឱកាសឲ្យកម្មដតីដតីចូលមកឲ្យផលឧទាហរណ៍ថាមនុស្សម្នាក់ដែលងាប់ទៅហើយកើតជាប្រែតគាត់មិនមែនធ្វើតែសេចក្តីអាក្រក់ទេគាត់មានធ្វើសេចក្តីល្អដែរក៏ប៉ុន្តែពេលចិត្តស្លាប់ចិត្តសៅមកធ្វើឲ្យសេចក្តីល្អនោះមានឱកាសឲ្យផលមិនបានម្ល៉េះហើយក៏បានអត្តភាពជាប្រែតអញ្ចឹងទៅដល់ទៅពេលខណៈពេលដែលគាត់នោះត្រេកអរចំពោះបុណ្យដែលយើងឧទ្ទិសទៅគាត់ត្រេកអរចំពោះសេចក្តីល្អចិត្តនឹងល្អដល់តែចិត្តនឹងល្អចិត្តនឹងឯងជាឧបធម្មកកម្មឧបធម្មដល់កម្មឯណានីមួយដែលជាកុសលធម៌ពីមុនដែលគាត់ធ្លាប់បានធ្វើនោះវាមិនទាន់មានឱកាសឲ្យផលចូលមកកាត់ផ្តាច់ជីវិតិន្ទ្រីរបស់គាត់នឹងឲ្យឈប់នៅជាប្រែតងាប់ពីប្រែតនឹងហើយបដិសន្ធិនៅក្នុងទេវតាងាប់សិនណាមិនទៅជាទេវតាទាំងរស់ទេនឹងហៅថាឧបឃាតកកម្មសុថាតាបុណ្យនឹងបុណ្យអ្នកណាថាបុណ្យរបស់ប្រែតម្ដែលគ្រាន់តែថាអានេះគ្រាន់តែចេះគ្រាន់តែថាដូចជាមនុស្សម្នាក់នឹងមានទ្រព្យសម្បត្តិដែរតែបាត់កូនសោរួមមិនបានរួមកន្លឹះបាក់យកកូនសោទៅចាក់ទ្រព្យនឹងអត់បានយើងគ្រាន់តែជួយជាកន្លឹះដើម្បីឲ្យនឹងភ្ងាស្មារតីរួមកន្លឹះឃើញយកកូនសោរបស់ខ្លួននឹងចាក់ទ្រព្យយកទៅប្រាស់ដោយខ្លួនឯងអញ្ចឹងឯងតែយើងអត់មានផ្ដាល់បានទ្រព្យអ្វីដល់អ្នកនោះសោះឡើយយ៉ាងណាមិញបុណ្យរបស់យើងគ្មានចូលទៅក្នុងប្រែតអីបន្តិចសោះឡើយបានត្រឹមតែជាអារម្មណ៍ប៉ុណ្ណោះបានត្រឹមតែជាអារម្មណ៍មានន័យថាធ្វើឲ្យប្រែតនឹងជ្រះថ្លាកាលណាប្រែតជ្រះថ្លាប្រែតកើតចិត្តល្អតើចិត្តល្អរបស់យើងឬក៏ចិត្តល្អរបស់ប្រែតថាចិត្តល្អរបស់ប្រែតចិត្តល្អរបស់ប្រែតនោះឯងគឺជាកុសលរបស់ប្រែតបើកឱកាសឲ្យសេចក្តីល្អដតីដតីបាបពេលហ្នឹងវាក្រាបទៅហើយសេចក្តីល្អច្រើនច្រើនដែលគាត់ធ្លាប់ធ្វើពីមុនចូលមកឲ្យផលកាត់ផ្ដាច់នៅជីវិតិន្ទ្រីនឹងឲ្យឈប់នៅជាប្រែតស្លាប់ពីនឹងទៅអាចបានកំណត់ថ្មីមិនមែនរឿងបនយើងទៅជួយទេណាជាការពិតហើយនិយាយថាបនមិនទៅជួយនិយាយត្រូវបានត្រឹមតែពាក្យកណ្ដាលតែបើបន្ថែមពាក្យថាអត់ប្រយោជន៍គឺខុសពាក្យកណ្ដាលពីព្រោះអានុភាពនៃបនដែលឧទ្ទិសទៅវាទល់តែប្រែតនឹងឯងចេះដោយខ្លួនឯងផងចេះដោយខ្លួនឯងផងដោយខ្ញុំកណាត្មាលើកឧទាហរណ៍ពីរឿងផ្សាយធัวនឹងអញ្ចឹងផ្សាយធัวនឹងអញ្ចឹងមិនមែនចេះតែលឺដល់គ្រប់គ្នាទេអូស្ងៀមស្ងៀមខ្ញុំខ្ញុំញាប់ញោមអត់បើកវត្ថុផងស្រាប់តែលឺស្រាប់តែចូលធัวផ្លុកផ្លុកមកដល់តាជាថាអត់ទេវាទល់តែមានចិត្តសบายចិត្តត្រេកអរទទួលបើកស្ដាប់ពិចារណាបានសេចក្តីនៃធัวនឹងចូលទៅដល់សន្តានចិត្តរបស់ញាប់ញោមបាន
ឯសួរថាតើចិត្តយល់ចិត្តសប្បាយចិត្តពេលនេះជាចិត្តអាត្មាឬក៏ចិត្តញាតញោមថាចិត្តញាតញោមតដែលហ្នឹងមកពីញាតញោមត្រេកអរចិត្តកើតកុសលកុសលរបស់ញាតញោមអត់មានកុសលរបស់ខ្ញុំកណាអាត្មាភាពកំពុងនិយាយចូលទៅក្នុងចិត្តរបស់ញាតញោមទេសំឡេងរបស់ខ្ញុំកណាអាត្មាភាពដែលនិយាយធัวគ្រាន់តែជាអារម្មណ៍គ្រាន់តែជាគ្រឿងដាស់តឿនប៉ុណ្ណោះតែចិត្តបនកើតឬមិនកើតនៅលើញាតញោមដដែលប្រែតក៏ដូចគ្នាចឹងដែរហ្នឹងឲ្យច្បាស់លាស់ចឹងណាពីព្រោះមានអ្នកនិយាយធូអាហ្នឹងល្អច្រើនណាស់ក៏ប៉ុន្តែចំណុចហ្នឹងថាចេះជ្រុលឬក៏ចេះមិនដល់ទៅចុះទៅបដិសេធថាការឧទ្ទិសបុណ្យជាការអត់ប្រយោជន៍ពីព្រោះគាត់យល់តែមួយមុខថានរណាធ្វើនៅនឹងបានជាការពិតនៅតែនៅក្នុងរឿងនរណាធ្វើនៅនឹងបានដដែលដោយប្រែតអនុមោទនាហ្នឹងគឺបើប្រែតមិនអនុមោទនាគឺមិនមានកុសលកើតហើយយើងថាបុណ្យនឹងបានទៅដល់គ្រាន់តែនិយាយថាដូចជាបុណ្យនឹងបានទៅដល់ទៅចុះកាន់តែនិយាយថាដូចជាបានប៉ុន្តែមានបុណ្យណាបានទៅដល់អត់បានទៅដល់ទេគ្រាន់តែបុណ្យនឹងជាអារម្មណ៍ឧទាហរណ៍ម្យ៉ាងទៀតឪពុកម្ដាយបញ្ជូនកូនឲ្យទៅរៀននៅទីក្រុងភ្នំពេញខំរកសម្បត្តិអើយរកឲ្យកូនទៅរៀនដល់តែកូនរៀនបានល្អជាប់ពិន្ទុល្អប្រឡងជាប់មានទីពឹងបានគៀងការងារធ្វើក៏ផ្ញើដំណឹងទៅម្ដាយឪពុកថាម៉ែពុកខ្ញុំប្រឡងជាប់ហើយឥឡូវកូនបានការងារធ្វើហើយពុកម៉ែដែលបានឮថាកូនបានការងារហើយមានអ្នកជាទីពឹងទៀតមានអ្នកជាខ្នងបង្អែកទៀតកូនអញបានសុខហើយកូនអញបានស្គាល់មនុស្សល្អល្អច្រើនហើយឪពុកម្ដាយនឹងសប្បាយចិត្តណាសប្បាយចិត្តសួរថាតើលទ្ធផលរបស់កូនដែលរៀនជាប់នោះបានស្អីទៅលើឪពុកម្ដាយនឹងថាអត់ទេចំណេះរបស់កូនគឺចំណេះរបស់កូនដំណឹងទៅគ្រាន់តែប្រាប់ថារៀនជាប់ប៉ិនសួរថាពុកម៉ែនឹងចេះស្អីពីកូនអត់ប៉ុន្តែម៉ែឪនឹងអអត់អសប្បាយចិត្តទុកកង្វល់ដែលគាត់ខំរត់ទ្របសម្បត្តិប៉ុន្មានផ្ញើទៅកូនទៅជាលែងមានសេចក្តីទុកអស់ទៅជាសុខមកផ្លេកនឹងគឺសុខចឹងត្មងណាអស់រាប់ពាន់ដុល្លារធ្វើការហាក្តៅយ៉ាងម៉េចដល់តែឃើញកូនដល់កោដៅស្រាប់តែអសប្បាយចិត្តថាអូកូនអញនឹងសុខសប្បាយអចំពោះកូនបានសុខប៉ុន្តែចិត្តរបស់គាត់នឹងវាអគាត់នឹងវាអតាមអ្វីដែលកូនប្រាប់នឹងសួរតែចិត្តនឹងចិត្តកូនឬក៏ចិត្តគាត់ថាចិត្តគាត់នោះណាជាការប្រឡងជាប់ការបានចំណេះដឹងនឹងជាចំណេះរបស់កូនឬក៏ចំណេះរបស់គាត់ថាចំណេះរបស់កូនបោះកូននៅតែបោះកូនគាត់មិនទៅចេះអង់គ្លេសអីម៉ាត់ពីកូនអត់ឥឡូវថាកូនទៅរៀនអង់គ្លេសអូចេះញ៉ាំតែកូនប្រឡងជាប់ឯពុកអញ្ចឹងគាត់អសួរថាអង់គ្លេសរបស់កូនហ្នឹងឯងមិនទៅចេះដល់ឪថាអត់ទេប៉ិនឪហ្នឹងអតែមកឃើញកូនអញរៀនចេះយ៉ាងណាមិញការធ្វើបុណ្យធ្វើទានហ្នឹងព្រះអង្គបង្កប់ឲ្យធ្វើចំពោះអ្នកមានសិលមិនមែនជារឿងអាត្មានិយមមិនមែនជាការប្រកាន់បព្វពួកទេពាក្យថាអ្នកមានសិលគឺជាតួអង្គនៃមនុស្សល្អមិនមែនសំដៅថាមានតែបព្វជិតទេអ្នកណាក៏ដោយឲ្យតែប្រព្រឹត្តល្អមានន័យថាបានលើកខ្លួនឯងផុតអំពីទុច្ចរិតកម្មលើកខ្លួនឯងផុតអំពីបាបធម៌អញ្ចឹងដល់តែពពួកប្រែតហ្នឹងឃើញយើងជាញាតិហ្នឹងធ្វើចំពោះមនុស្សល្អដូចគ្នានឹងឪពុកម្ដាយបានដឹងដំណឹងថាកូនរបស់អញបានទៅសែបគប់មនុស្សល្អហើយឃើញទេឃើញគាត់មានសេចក្តីកក់ក្ដៅយ៉ាងណាមិញពពួកប្រែតអនុមោទនាទៅបាននៅពេលដែលពពួកញាតបានធ្វើចំពោះមនុស្សល្អពាក្យថាមនុស្សល្អគឺមនុស្សមានសិលគឺមនុស្សល្អ
មានចរិយាល្អមានការប្រព្រឹត្តល្អហើយគំយើងទៅទាំងចោះលោកឡូវល្អស្អីអើលោកមិនល្អវារឿងមិនល្អប៉ុន្តែប្រធាននិយាយពីមនុស្សល្អតើប្រធាននិយាយពីអ្នកមានសិលពិតប្រកបតើហ្នឹងអាហ្នឹងនិយាយជ្រុលម៉ោងតិចសុំទោសវិសុខផងកាត់ថ្លៃធ្នូមិនដែរលើសម៉ោងចឹងអត់ដៃទេលោកចាក់ត្រូវហ្នឹងហ្នឹងអាហ្នឹងចឹងហើយតបទៅញោមស្រីដែលគាត់អឺសាក់សួរថាធ្វើម៉េចទៅឲ្យដល់ហ្នឹងគឺថាវាមានកតបកិច្ចទាំងសងខាងណាញោមកតបកិច្ចរបស់យើងមាន2យើងអាចទៅធ្វើចំពោះអ្នកមានសិលណាអាចធ្វើចំពោះអ្នកមានសិលហើយយើងឧទ្ទិសគឺចែកបន់នឹងឯងតែប៉ុណ្្នឹងឯងតួនាទីយើងធ្វើតែប៉ុណ្្នឹងធ្វើម៉េចទៀតអត់មាននៅមួយយ៉ាងទៀតនៅលើពពួកញាតិដែលស្លាប់ទៅនោះឯងតើតើចេះត្រេកអរអត់ណាចេះត្រេកអរអត់បើមិនចេះត្រេកអរទេគឺវាអត់នឹងណាហ្នឹងដូចរឿងដែលយើងប្រឡងជាប់ហើយអញ្ចឹងយើងបានឲ្យតំណែងទៅមិត្តភ័ក្តិយើងអ្នកណាស្រឡាញ់យើងអ្នកនឹងអរមួយយើងអ្នកណាស្អប់យើងដឹងយើងប្រឡងជាប់ស្អប់យើងបណ្ដោយបានអរអីជាមួយយើងអត់ទេអញ្ចឹងមានន័យថាសេចក្តីសុបាយរបស់យើងមិនបានចែករំលែកដល់អ្នកស្អប់យើងទេគឺសេចក្តីសុបាយរបស់យើងបានចែករំលែកតែចំពោះអ្នកណាដែលស្រឡាញ់យើងប៉ុណ្ណោះយ៉ាងណាមិញអ្នកដែលអនុមោទនាបុណ្យគេគឺពិតជាមនុស្សល្អបានអនុមោទនាសេចក្តីល្អគេបានយ៉ាងណាមិញពពុះប្រែដូចគ្នាអញ្ចឹងបើបានឃើញយើងធ្វើល្អហើយប្រកេនចំពោះអ្នកឬក៏ប្រកេនឬក៏ជូនពាក្យថាប្រកេនចំពោះប្រសងអញ្ចឹងទៅចំពោះពុទ្ធបរិស័ទអ្នកមានសិលអញ្ចឹងទៅអាហ្នឹងថាជូនអញ្ចឹងទៅឲ្យតែមានសិលពាក្យថាសិលគឺសំដៅដល់អ្នកល្អនឹងត្មងនឹងមិនសំដៅថាជាអ្នកបួសឬក៏មិនបួសទេគឺថាល្អយើងយល់ហើយពាក្យថាល្អអាម៉េចល្អតែអាក្រក់វាអត់ល្អទេគឺត្រេកអរទៅអាហ្នឹងអរហ្នឹងបនយើងនៅតែបនយើងដដែលហើយដល់ប្រែតចេះអរមានន័យថាប្រែតហ្នឹងភងាពីសេចក្តីអាក្រក់ចេះត្រេកអរនឹងសេចក្តីល្អណាអាចមានសេចក្តីសប្បាយចិត្តអាចរួចផុតអំពីកំណត់ដល់ថោកទាបនឹងព្រោះមានសេចក្តីល្អផ្លូវចិត្តនឹងឯងជាអ្នកបើកផ្លូវនឹងចឹងហើយមានគេសួរព្រះអង្គទៀតសួរថាចុះលោតាញាតដែលយើងធ្វើបុណ្យឲ្យនោះអត់បានទៅកើតចំអតិតកាលឯអនុមោទនាបានព្រោះកំណត់វាបានច្រើនចឹងកំណត់វាមានច្រើនចឹងព្រះអង្គថាញាតដតៃទៀតទៅណាញាតខ្វះអីញាតក្នុងសង្សារវត្តចុះបើញាតដតៃមិនមានថាញាតផ្សេងទៀតណាញាតខ្លះតាំងពីផែនដីរាប់កាប់មកវាមានចេះខ្វះអីអញ្ចឹងហើយបានជាការឧទ្ទិសបុណ្យហ្នឹងព្រះអង្គប្រើពាក្យថាអីទាំងវោញាតិនឹងហោតសុគតាហន្តញាតិយោនោះបុណ្យនេះជាមានដល់ញាតទាំងឡាយអញ្ចឹងអ្នកណាទឹកដោយឲ្យតែដាក់ខ្លួនជាញាតរបស់យើងត្រេកអរគឺអរតែអរគឺអរអរគឺបានគឺបានអាល្អហ្នឹងគឺមានបានស្អីមានបានបាយយើងឯណាបាយលោកឆាន់អស់ហើយហ្នឹងដូចឆ្ងល់អីម៉េចគឺសេចក្តីល្អគឺអាចិតល្អរបស់គាត់នឹងឯងជាផ្លូវបើកនៅកុសលធម៌ផ្សេងផ្សេងឲ្យចូលមកដើម្បីបានសេចក្តីសុខក្នុងភពរបស់គាត់តទៅទៀតនោះគឺអាល្អដែលកើតទៅអនឹងឯងហ្មងគ្មានស្អីទេអនមិនមិនអបានអីនោះគឺអនឹងសេចក្តីល្អនឹងអនឹងសេចក្តីល្អអនឹងសេចក្តីល្អគឺល្អអនឹងសេចក្តីអាក្រក់គឺអាក្រក់អញ្ចឹងពាក្យថាត្រីអត្រីអអនុមោទនានឹងបុណ្យមានន័យថាអនឹងបុណ្យអ
អនឹងបុណ្យមានន័យថាអនឹងល្អអនឹងល្អគឺល្អតែល្អគឺកុសលហ្មងនឹងចឹងអញ្ចឹងវារៀងជ្រៅបន្តិចហើយណាមិនជារយៈអីទេរឿងពាក់ព័ន្ធនឹងផ្លូវចិត្តហើយដូចជាមិនបានបកស្រាយសំណួរតទៅទៀតទេហួសម៉ោងច្រើនហើយសូមអត់ទោសញាតិញោមដែលសួរមិញផងសូមរងចាំស្ដាប់ទៅសប្ដាហ៍ក្រោយទៀតទៀតទៅចុះបាទសូមប្រគេនបុណ្យកុសលចំពោះព្រះធេរានុថេរៈគ្រប់ព្រះអង្គញាតិញោមពុទ្ធបរិស័ទប្រុសស្រីទាំងអស់ហើយសូមអនុគ្រោះអភ័យទោសចំពោះរាល់ពាក្យសម្ដីសេចក្តីអត្ថាធិប្បាយណាមួយមិនសមរម្យពីព្រោះដូចដែលនិយាយមកហើយថាការនិយាយគ្មានតាមកម្ពីទាំងអស់ទេរួមសំជាមួយនឹងការយល់ដឹងផងដូច្នេះមិនប្រកាសថាការយល់របស់ខ្ញុំកណ្ដាអាត្មានឹងវាសិតតែត្រឹមត្រូវទាំងអស់ទេញាតិញោមក៏មានវិចារណញ្ញាណក្នុងការពិចារណាតទៅទៀតណាដែលគិតថាត្រូវមានប្រយោជន៍ចាប់យកណាដែលគិតថាមិនមានប្រយោជន៍ឬក៏ពាក្យខ្លះវាទើសត្រជាបោះចោលយកតែសេចក្តីល្អប៉ុណ្ណោះចាស់ដូចគ្នានឹងយើងបុកធ្វើទឹកបានប្រកេនប្រសងអញ្ចឹងយើងបុកឲ្យម៉ត់ទៅហើយកាក់កាក់ច្រោះយកចេញទៅយើងយកទៅទឹកផ្អែមទៅដូច្នេះចំណុចមិនល្អទុកដូចជាកាក់បោះចោលចម្រាញ់យកទៅទឹកល្អល្អយកមកផឹកយកមកក្រេបដើម្បីបានសេចក្តីសុខទាំងអស់គ្នាសូមអនុមោទនាសូមគោរពលានិងសូមចម្រើនពរលាសូមប្រគេនកម្មវិធីទៅផងគ្រូធម្មាចារ្យជាម្ចាស់កម្មវិធីទៅណាសូមនិមន្តបន្តស្រាយនៅបញ្ហាបទោរបស់ញាតិញោមដែលបានសាកសួរមកកាន់កម្មវិធីកាលពីសប្តាហ៍មុនណាបានធ្វើឲ្យខ្ញុំណានញាតិញោមពុទ្ធបរិស័ទទាំងអស់បានយល់បញ្ហាទូទៅគ្រប់សំណួរញាតិញោមដែលបានសាកសួរមកតើតើនៅក្នុងការប្រតិបត្តិប្រតិបត្តិក្នុងការតែត្រូវធ្វើសន្តិសមាធិបញ្ញាក៏ដូចជាតើតើនៅក្នុងការបំពេញបុណ្យកុសលដើម្បីឧទ្ទិសបានកសាងដល់ពុទ្ធញាតទាំងផ្នែកខាងនៃអនុមោទនីណាបានណាប្រគុណរបស់លោកចាស់គ្រូជួយបកអត្រៃបំភ្លឺខ្ញុំណាអរប្រគុណពីបងសាលោកចាស់គ្រូហើយក្នុងពេលរាត្រីនេះប៉ុណ្ណឹងចောက်ញាតញោមពុទ្ធបរិស័ទពីកម្មវិធីមានខ្ញុំបានសមាភិបដែលជាអ្នកសម្របសម្រួលកម្មវិធីរួមជាមួយនឹងលោកចាស់គ្រូវិជ្ជាបញ្ញោសានសុជាសូមលើកដល់បុណ្យកុសលនេះប្រកែនលោកចាស់គ្រូព្រះអង្គញាតិញោមពុទ្ធបរិស័ទទាំងក្នុងក្រៅប្រទេសសូមបានបង្អន់ចិត្តជាថ្លៃអនុមោទនានឹងបុណ្យកុសលនេះឲ្យបានគ្រប់ព្រះអង្គគ្រប់មានសូមអនុមោទនា